បីចេះសំដែងដោយប្របីហើយព្រះអង្គការនេះជាកាលគួរនឹងព្រះអង្គបរិនិព្វានហើយទើបព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ដាក់នៅបជនមេយុចំពោះមុខមេថាមនាលមេមានចិត្តបាបអ្នកចូលមានសក្តីខ្វល់ខ្វាយតិចចោះមិនយូរប៉ុន្មានទៀតទេកន្លងអំពីថ្ងៃនេះទៅចំនួនតែ3ខែទៀតប៉ុណ្ណោះនោះទេតថាគតនឹងបរិនិព្វានហើយអ្នកញាតិញោមថ្ងៃនឹងថ្ងៃដែលញាតិញោមពុទ្ធបរិស័ទប្រស័យប្រពសំខាន់បំផុតគឺថ្ងៃដែលយើងត្រូវចិត្តបាត់បង់នៅព្រះសម្មាសម្ពុទ្ធដែលជាបុគ្គលឯកនៅក្នុងលោកព្រះព្រះអង្គបានដាក់នៅបជនមេយុចំពោះមុខមេមិនអាចមានបកគលណាទៅអរតនីព្រះអង្គឲ្យគង់នៅអស់មួយអាយុកាប់ឲ្យព្រះអង្គគង់នៅដើម្បីជាប្រយោជន៍ដល់បរិស័ទនោះមិនមាននោះទេបើសិនជាមុនព្រះអង្គទ្រង់ដាក់នៅបជនមេយុសង្ខានោះបើមានបរិស័ទណាមានបញ្ញាយល់ច្បាស់នោះបរិស័ទនៅទៅអរតនីឲ្យព្រះអង្គគង់នៅអស់មួយអាយុកាប់គឺព្រះអង្គអាចគង់នៅបានប៉ុន្តែក្រោយពេលអំពីព្រះអង្គដាក់បជនមាយុសង្ខាចំពោះមុខមាហើយទោះបីព្រះអនន្តក៏ដោយសាវកដតីដតីក៏ដោយមិនមានអ្នកណាមួយអាចអរតនីអង្គព្រះសម្មាសម្ពុទ្ធឲ្យព្រះអង្គគង់ប្រថាប់នៅជាមលប់ដល់បរិស័ទទៀតនោះទេញាតិញោមគឺកំណត់ប៉ុន្មានប៉ុណ្ណឹងកំណត់3ខែគឺ3ខែព្រះអង្គនឹងបរិនិព្វានអញ្ចឹងខ្ញុំកណាចូលរួមអត់បាន10នាទីមកទៅញាតិញោមចូលរួមសង្ខេបប៉ុណ្្នឹងទៅចោះពួកណាពួកបាត់ធေါ်អត់ដឹងទៅណាកន្លងខ្ញុំហត់ពេកថ្ងៃមិញហើយញាតិញោមអាត្មាសំដែងមិញមិនដែរញាតិញោមនឹកឃើញអាវាតណាព្រោះអាវាតរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងដើម្បីឲ្យញាតិញោមពុទ្ធបរិស័ទប្រសិទ្ធីទាំងអស់មាននៅសេចក្តីអត់ធន់ព្រះអង្គថាការដែលអត់ធន់នេះគឺជាតបៈធរដ៏ឧត្តមញាតិញោមទាំងអស់សត្វតែអ្នកអត់ធន់ហើយញាតិញោមបើមិនអត់ធន់ទេមិនឡើងតាំងអំពីជើងភ្នំមកដល់លើភ្នំទេប៉ុណ្ណាទាំងថ្ងៃក្តៅផងទាំងស្រេកទឹកផងក៏នៅតែឡើងមកដល់លើភ្នំដោយសារសេចក្តីជ្រះថ្លារបស់ញាតិញោមបើមិនអត់ធន់ទេមិនមែនតាំងអំពីម៉ោង2រហូតដល់ថ្មនេះមិនទាន់បាយចូលពោះនោះទេព្រោះសត្វតែជាអ្នកអត់ធន់ហើយប៉ុណ្ណាសត្វតែមានខន្តីនៅក្នុងខ្លួនអត់ធន់ចំពោះសេចក្តីស្រេកឃ្លានទាំងអស់គ្នាព្រោះអញ្ចឹងសម្ដែងសង្ខេបប៉ុណ្្នឹងទៅចោះដើម្បីប្រកុលកម្មវិធីនេះឲ្យលោកគ្រូម្ចាស់អរតនីអង្គធម្មការិកាចាផ្សេងទៀតឲ្យព្រះអង្គចូលរួមបកស្រាយនៅក្នុងនាទីនេះប៉ុណ្ណាដោយសេចក្តីសង្ខេបប៉ុណ្ណឹងព្រោះសូមញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់អនុមោទនីអំពីអវតបរិមោកដែលព្រះអង្គទ្រង់សម្ដែងដើម្បីឲ្យបរិស័ទទាំងឡាយយកជីវិតប្រតិបត្តិសម្រាប់ខ្លួននោះទាំងអស់គ្នាប៉ុណ្ណាសូមអនុមោទនីសាធុសាធុសាធុគណៈដោយលោកម្ចាស់ព្រះអង្គថាវរៈសីឡោចេនសវណ្ណៈព្រះអង្គគង់នៅវត្តតាំងកសាំងខាងត្បូងញាតិញោមណាលោកបជាអំពីតវ៉ាតបាតបិមោកញាតិញោមស្ដាប់បានទេបាញ់វិញហ្នឹងស្ដាប់បែបបានទេចេះតែសាពះសាពះទៅរឿងបានបានមិនដឹងទេណាញាតិញោមតែងាយมันជាសំខាន់ឲ្យញាតិញោមចាំមាត់អីទេណាឲ្យញាតិញោមយល់
ក្នុងពិធីបុណ្យមាឃបូជាព្រោះកាលណាយើងយល់ដូចថ្ងៃមិញអញ្ចឹងមានបងប្អូនសាសនានុសិស្សច្រើនកាលណាបងប្អូនសាសនានុសិស្សទាំងសាលាបឋមសិក្សាបុណ្យរនីហ៊ុនសែននាងខ្មៅសាលាវិទ្យាល័យអនុវិទ្យាល័យបឋមសិក្សាបុណ្យរនីហ៊ុនសែនភ្នំជីសូកាលណាយល់គឺគាត់ដឹងមាកកបោជាធ្វើដើម្បីអីហើយបាទអាត្មាឲ្យបងប្អូនឆ្លើយសំណួរសួរសំណួរអីហ្នឹងដើម្បីដាស់សតិអារម្មណ៍គាត់ហើយមានរបស់ជូនគាត់ហ្នឹងដើម្បីឲ្យគាត់ហ្នឹងឆ្នាំឆ្នាំក្រោយអីបបួលមកទៀតអញ្ចឹងណាញោមសំខាន់ញាតញោមអត់សំខាន់ទេញាតញោមអត់សំខាន់ទេតែញោមមិនញោមលោកថាសំខាន់អត់ទេព្រោះសំខាន់ក្មេងក្មេងជាសសរទ្រូងប្រទេសជាតិញាតញោមក្មេងក្មេងជាអ្នកត្រត្រង់តិចតិចអញ្ចឹងថាអត់សំខាន់ចុះទៅវិញអស់ទៅព្រោះមែនទេរឿងថាសំខាន់ហ្នឹងអត់សំខាន់ថាម៉ានណាស់ទៀតចំណាស់ហ្នឹងហើយញាតញោមមើលអាចរស់បាន100ទៀតតែយ៉ាងម៉េចបានទេបានណាចឹងជួយអស់ណាញាតញោមណាហ្នឹងហើយបាន100ឥឡូវម៉ានហើយញោមជាង60ហើយ100ទៀតឲ្យ160ហ៎វាគ្មានអ្នកបានទេតើចឹងអាត្មាជឿថាញាតញោមមិនអាចរស់យូរដោយបងប្អូនពីថ្ងៃមិញមកច្រើនញាតញោមមើលឡើងណែនសំបីញាតញោមអាត្មានោះសបាយក៏ភ្លេចហត់ញាតញោមសបាយដោយសារឃើញច្រើនម្លឹងម្លឹងណាញាតញោមហើយញោមនឹងចឹងដែរនៅឃុំយើងស្រុកយើងយើងអាចធ្វើបានសិស្សានុសិស្សចូលរួមច្រើនមានភិក្ខុសាមណេរបាសោបាសិកាបងប្អូនកុមារាកុមារីសិស្សសានុសិស្សទាំងអស់ចូលរួមយើងសប្បាយចិត្តជាមួយញាតញោមទៅសប្បាយចិត្តជាមួយដើម្បីយល់ថាមាកកបោជាបងប្អូនបានដឹងដែរនឹងបានឆ្លើយទាំងសំណួរត្រូវទៀតមិនដឹងថាមើលប្រយងឬក៏អត់បានដឹងតែឆ្លើយត្រូវញាតញោមណាក្លាហាននឹងឲ្យធ្វើឲ្យវប្បធម៌ដល់តៃមិនអាចមកជ្រៀតបានដល់សារអីបណ្ដោះនៅមនោគមក្មេងក្មេងឲ្យយល់អំពីបញ្ហារឿងមាកកបោជាឃើញទេអញ្ចឹងអាត្មាគ្រាន់តែបញ្ជាក់នៃប៉ុណ្ណឹងសម្រាប់ញាតញោមទាំងអស់ឲ្យបានជ្រាបហើយយើងឆ្នាំក្រោយគឺយើងដឹងថាយើងលើកយើងធ្វើទាំងអស់គ្នាសប្បាយរីករាយដូចឆ្នាំនឹងទៀតណាអញ្ចឹងអត់ទេសប្បាយអត់ទេថ្ងៃមិញសប្បាយអត់ទេញាតញោមសប្បាយណាហត់ប៉ុណ្ណាក៏ដោយចាំមកដល់លើដកខ្យល់ទៅហ្មងអាត្មាឃើញមកដល់លើហាមាត់យោទៅហ្មងតម្រមដែរញាតញោមជាដើរខាងលិចមកហត់ដែរអាត្មានេះកោសជើងដាច់អស់បលាពាក់ស្បង់ឲ្យកន្លែងពាក់កដាផ្លូវទាញលើក្មេងៗសើចចាញ់ណាអស់ទាស់ហ្នឹងហើយអញ្ចឹងញាតញោមនេះគ្រាន់ចូលរួមប៉ុណ្ណឹងញាតញោមដើម្បីឲ្យពុទ្ធបរិស័ទទាំងអស់ជ្រាបហើយជាបន្តកម្លោយខាត់ពេលញាតញោមណានឹងអរតនីនៅព្រះធម៌មកសំដែងតើគឺអរតនីនៅអថង្គិកមៈទាំង8ញាតញោមហើយសមាទិដ្ឋិនិងសមាសង្កបោខ្ញុំកណាអ្នកបកស្រាយខ្លួនឯងទាំងពីរហ្នឹងដោយសេចក្តីសង្ខេបចុះណាញាតញោមបានយល់ដោយសារពេលវេលាយើងសមាទិដ្ឋិកាយយល់ត្រូវការយល់ត្រូវនឹងជាផ្លូវដែរញាតិញោមជាផ្លូវសម្រាប់យើងដើរដែរព្រោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីការយល់ត្រូវនេះគឺបានរួចចាក់រហូតដល់អន្លង់គឺតត្ថោខៈសំដៅលើមានសមាទិដ្ឋិការយល់ត្រូវព្រោះតិដ្ឋិនេះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងប្រារព្ធ
បើសិនជាមិច្ឆាទិដ្ឋិគឺអាចនាំសត្វឲ្យធ្លាក់រហូតដល់នរកដូចជានិយតមិច្ឆាទិដ្ឋិជាដើមដែលធ្វើឲ្យសត្វទៅកើតក្នុងទីដែលថោកទាបទីដល់ពំសំរុំតែបើសិនជាមានសមាទិដ្ឋិកាយយល់ត្រូវហើយញាតិញោមយល់ប្រសើរហើយអាចញ៉ាំងទាំងបរិស័ទទាំងឡាយញ៉ាំងនឹងមនុស្សទាំងឡាយញ៉ាំងនៅក្នុងសង្គមក្រុមគ្រួសាររបស់យើងដូចគ្នាឲ្យឆ្ពោះទៅរកសេចក្តីសុខនៅក្នុងបញ្ហារឿងសមាទិដ្ឋិកាយយល់ត្រូវឧទាហរណ៍ថាញាតិញោមមានស្វាមីឬក៏មានភរិយាស្វាមីសមាទិដ្ឋិភរិយាមិច្ឆាទិដ្ឋិនៅមួយគ្នាល្អដែរញាតិញោមហើយញាតិញោមមិនអីលែងឆ្លើយហ៎តិចទៀតចាំមើលកុនលឿនអាត្មាសួរមិនហ្នឹងថាម៉េចអាត្មាសួរថាម៉េចបើសិនជាស្វាមីសមាទិដ្ឋិភរិយាមិច្ឆាទិដ្ឋិនៅជាមួយគ្នាល្អហើយអត់បានទេណាតើនឹងបានអ្នកស្ដាប់ហ្នឹងហើយកាលណាអាត្មាសួរអត់ឆ្លើយដឹងព្រោះមែនទេយំងោកទៅឡើយនឹងព្រោះហ៎ព្រោះយូរទៅងោកហ៎មិញនិយាយព្រមមិញងក់មែនតិចអាត្មាកលេចមើលនិយាយព្រមមិញហ៎បែបចុះមកអត់មានណាដាក់បាយហូបទេហ្នឹងហើយអញ្ចឹងញាតិញោមណាបើសិនស្វាមីសមាទិដ្ឋិឯភរិយាមិច្ឆាទិដ្ឋិនៅជាមួយគ្នាអត់ចុះគ្នាទេព្រោះប្រពន្ធចង់ទៅកើតប្តីចង់មកលេចឃើញទេភរិយាចង់ទៅលេងនៅភ្នំពេញប្តីតែទេអញចង់ទៅលេងកប៉ោតវិញវាអត់ត្រូវគ្នាណាញោមបើប្រពន្ធចង់មកមៀកកបោជាប្តីថាអត់ទេហើយចង់ទៅផឹកស្រាវិញឃើញទេបើប្តីថាចង់មកមៀកកបោជាប្រពន្ធថាអត់ទេឯងទៅក៏ទៅចាស់ខ្ញុំនៅលេងបៀវិញឃើញទេអានោះវាខុសគ្នាណាញោមវាខ្វែងគ្នាមិច្ឆាទិដ្ឋិនិងសមាទិដ្ឋិនោះខ្វែងគ្នាអញ្ចឹងដូចជាព្រះសម្មាសម្ពុទ្ធញាតិញោមព្រះអង្គនៅជាព្រះពោធិសត្វបុត្ររបស់ព្រះអង្គជាលីគ្រឹស្ណាព្រមទាំងនាងមិត្រីញាតិញោមបើសិនជាព្រះវេស្សន្តរកាលនោះលោកមិនបានបំពេញនូវអនុត្តរសម្មាសម្ពុទ្ធញាតិដើម្បីត្រាស់ដឹងទេក៏ព្រះនាងមិត្រីនិងជាលីគ្រឹស្ណាអត់ដើម្បីបម្រើខ្លួនជាអ្នកបំពេញបុណ្យកុសលដែរប៉ុន្តែការប្រាថ្នានឹងវាយូរមកហើយញាតិញោមថាខ្ញុំកើតជាតិណាណាសូមឲ្យជាអ្នកធ្វើទៀនបំពេញនៅទៀនរបស់ព្រះសម្មាសម្ពុទ្ធព្រះនាមសមណគោតមឃើញទេអញ្ចឹងធ្វើគ្រប់ជាតិអញ្ចឹងមិនមែនមានតែជាតិព្រះវេស្សន្តរមួយទេដោយសារអីការប្រាថ្នារបស់ជាលីគ្រឹស្ណានិងការប្រាថ្នារបស់ព្រះនាងមេត្រីឃើញទេរហូតដល់ព្រះអង្គមកជាជាតិព្រះសិទ្ធត្ថកើតនៅសមាទិដ្ឋិដូចគ្នាទៀតមើលតានាងពំពីនិងបរិជ្ជបុត្រឈ្មោះរិហុលពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទៅបួសព្រះអង្គអត់តាហាណាញាតិញោមអត់តាហាព្រះអង្គផ្ទំផ្ទាល់ដីព្រះអង្គអត់អាហារធ្វើបាបខ្លួននោះនាងពំពីញាតិញោមអត់អាហារដែរបើព្រះអង្គផ្ទំលើអិតព្រះនាងពំពីមកផ្ទំលើអិតព្រះអង្គផ្ទំលើដីព្រះនាងពំពីមកផ្ទំលើដីអត់មានបានកតែនសយនាគង់ពោះព្រនាងពំពៀននៅកតែនសយនាគពោះឯព្រះសម្មាសម្ពុទ្ធព្រះអង្គធ្វើទុក្ខរកិរិយាស្គាល់មតហាព្រនាងសុខអត់ទេញាតិញោមបំពេញតាមអញ្ចឹងឯងរហូតដល់ព្រនាងពំពៀន
ចូលបួសបានសម្រេចព្រះអរហន្តទៅរីហុលបុត្រព្រះអង្គចូលបួសបានសម្រេចអរហន្តទៅឥឡូវអស់ហើយអ្នកពៀនអស់ហើយញាតិញោមនឹងអ្នកសមាទិដ្ឋិណាញាតិញោមយើងធ្វើបុណ្យតាឲ្យជួបអ្នកសមាទិដ្ឋិឲ្យជួបអ្នកមជ្ឈាទិដ្ឋិញាតិញោមជួបអ្នកសមាទិដ្ឋិអ្ហ៎សមាទិដ្ឋិបានន័យថាម៉េចយល់ត្រូវណាតែមិនមែនសមាទិដ្ឋិតែអើយអ្នកយល់ខុសមែនទេណាតែសមាទិដ្ឋិអ្នកយល់ត្រូវអញ្ចឹងសូមឲ្យខ្ញុំកើតជាតិណាណាជួបតាតាក៏សមាទិដ្ឋិជួបយាយយាយក៏សមាទិដ្ឋិជួបអូនអូនក៏សមាទិដ្ឋិជួបបងបងក៏សមាទិដ្ឋិណាញាតិញោមណាទៅភូមិយើងក៏សមាទិដ្ឋិទៅភូមិគេក៏សមាទិដ្ឋិទៅខេត្តយើងក៏សមាទិដ្ឋិទៅខេត្តគេក៏សមាទិដ្ឋិទៅប្រទេសយើងក៏សមាទិដ្ឋិអ្នកប្រទេសជិតយើងក៏សមាទិដ្ឋិនោះមិនមានឆ្លោះគ្នាដូចរងឯដែរជឿអត់នេះយងហ្នឹងហើយអញ្ចឹងសូមឲ្យអ្នកសមាទិដ្ឋិគ្រប់គ្រប់គ្នាណាសូមអនុមោទនាតើអនុមោទនាហ្នឹងរីករាយតែខ្ញុំនឹងជួបអ្នកសមាទិដ្ឋិញាតិញោមណាចំណែកកថាគីកមៈទី2ញាតិញោមសមាសង្កបោការត្រេះរិះត្រូវទៀតហ្នឹងហើយការត្រេះរិះត្រូវត្រេះរិះហ្នឹងការគិតការពិចារណាត្រេះរិះរាវរកនៅអារម្មណ៍ណាដែលត្រូវព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងការត្រេះរិះនេះញាតិញោមមានការត្រេះរិះមួយចេញចាកកាមការត្រេះរិះមួយទៀតมันមានការព្យាបាទมันមានការខឹងណាมันព្យាបាទគេត្រេះរិះមួយទៀតគឺត្រេះរិះដោយល្អត្រេះរិះដោយត្រូវទៀតណាអញ្ចឹងបើសិនជាញាតិញោមត្រេះរិះមួយគឺចេញចាកកាមហៅថាកុសលវិតកៈញាតិញោមត្រេះរិះជាកុសលឃើញទេកុសលវិតកៈការត្រេះរិះជាកុសលត្រេះរិះដើម្បីចេញចាកកាមត្រេះរិះដើម្បីមិនបៀតបៀនគេសក្ដីដែលត្រេះរិះបៀតបៀនគេញាតិញោមដែលហ៎ដែលត្រេះរិះថានិយាយនឹងចាំមើលណាចាំមើលតបនចាំមើលបើដាក់20000ឯងដាក់21000ហ្មងអោយនិយាយនឹងខ្មាស់គេហ្មងដែលគិតចឹងហ៎អត់គិតចឹងហ៎បើនិយាយនឹងដាក់1000ឯងដាក់1100ហ្មងអោយយកមុខមកតិចហ្មងអត់ទេណាតើដូចព្រឹកមិញថ្ងៃមិញយើងហែផ្កាមកអញ្ចឹងសួរទៅហត់ទេអត់ហត់ទេសួរទៅហត់ទេអត់ហត់ទេហើយញោមនៅចិត្តវត្តអណាឡោមនោះឈប់នៅប្រមាណដល់មកដល់ណែញោមពាក់វ៉ែនតាធំមកតាំងពីខាងលិចវត្តអណាឡោមញាតញោមលើថាមៀកកបោជាសบายចិត្តណាចង់មកជាមួយអាត្មាហើយមកតាំងព្រឹកហ្នឹងហើយតាមធាត់ទៅញោមឯងមកឡើងរួយថាអត់ទេរួយឈប់ចិត្ត10ដល់រួមដល់ហ្នឹងហើយហើយញាតញោមខ្លះមកដល់លើចិត្តផ្លូវចូលហើយហ្នឹងនៅหาវត្តក្បែរគោលចកែទាំងសួរហត់ទេអត់ទេតែកូនអត់មានហត់សោះលោកម្ចាស់ព្រះអង្គផែនវិធីលោកថាបើឡើងភ្នំកុំឲ្យថាហត់ថាអត់ហត់ទេតែលោកដកចកាមកស្ងាក់ងាក់និយាយហ្នឹងហើយអញ្ចឹងគេអញ្ចឹងទេដោយសារអីគឺត្រេះរិះរាវរកនៅកន្លែងណាដែលត្រូវសบายចិត្តញាតិញោមមានអីហត់តហត់ប្រមាណណាឥឡូវលែងហត់តមើលប្រច័នមៀកកបោជាឃើញស្អាតទេញាតិញោមមើលក្លេតមើលមើលអ្នកខត្តរិទ្ធថ្ងៃហ្នឹងញាតិញោមមើលមើលស្អាតអត់ហើយយើងនៅលើភ្នំឃើញប្រចានស្អាតអញ្ចឹងដូចជារំភើបញាតិញោមណាសบายចិត្តទេញាតិញោមសบายចិត្តទេសบายណាស់ណោអាត្មាអត់បាយឆានផងហ្នឹងតើអញ្ចឹងញាតិញោមណាយើងទាំងអស់គ្នាចូលរួមដើម្បីត្រេះរិះ
ដោយល្អត្រេះរិះរកសេចក្តីសុខត្រេះរិះមួយទៀតត្រេះរិះត្រូវត្រង់កន្លែងណាដែលល្អត្រង់កន្លែងណាដែលសុខនោះហៅថាជាអ្នកដើរតាមផ្លូវរបស់ព្រះអរិយបុគ្គលនេះញោមហ្នឹងហើយចំណែកតថាគីកមៈទី3គឺសម្មាវាចាអញ្ចឹងសម្មាវាចានេះការពោលវាចានិយាយត្រូវសមរតនានិមន្តនោមចាស់តောင်សាមណេរគុលសុធាញាតិញោមនៅចុងគេហ្នឹងហ្នឹងហើយញាតិញោមណាអញ្ចឹងសមរតនានិមន្តនោមចាស់ព្រះអង្គគុលសុធាជាសាមណេរទេញាតិញោមប៉ុន្តែជាសិស្សនៃពុទ្ធកវិទ្យាល័យញាតិញោមណានៅវ័យក្មេងកាលបួសបួសនៅវត្តប្រាសាទនាងខ្មៅអត់មានម៉ែឪដែរដោយអាត្មាដែរញាតិញោមលោកតកុលនៅភូមិរវៀងលោកគាត់អ្នកបំបួសក៏គាត់នៅរស់ឥឡូវស្លាប់ហើយចឹងលោកក៏ចេញទៅរៀនរហូតមកដល់សប្តាហ៍ហ្នឹងបានមកចូលរួមក្នុងវិលាកាសនេះចឹងសូមរត់នានិមន្តលោកម្ចាស់សាមណេរគុលសុធាសូមអនុមោទនីនិមោតាសៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធាសៈនិមោតាសៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធាសៈនិមោតាសៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធាសៈនមោរតនតយសៈខ្ញុំព្រះករុណាសូមលើកកំបងគង់អញ្ជលីក្រាបសំពះនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតគឺពុទ្ធរតន1ធម្មរតន1សង្ឃរតន1ដោយសេចក្តីគោរពនិងសូមនមស្ការចំពោះលោកគ្រូម្ចាស់ដែលមានវត្តមានទាំងអស់នៅក្នុងទីនេះបន្ទាប់ពីបទនមស្ការដ៏សង្ខេបបែបខ្លីនេះតម្រូវឲ្យអង្គខ្ញុំព្រះគុណាធម៌ភិបដែលជាកូនសិស្សទទួលការបកស្រាយទៅលើអដ្ឋង្គិកមគ្គលើសម្មាវាចាសម្មាវាចាគឺសម្ដីគឺវាចាត្រូវសម្ដីនឹងត្រឹមត្រូវសម្ដីនឹងសំខាន់ណាស់សម្រាប់មនុស្សម្នាក់ម្នាក់ព្រោះថាសម្ដីនិយាយចេញមកវាអាចនាំមកនៅសេចក្តីសុខនឹងអាចនាំមកនៅសេចក្តីទុក្ខមកដល់ខ្លួនឯងនិងអ្នកដទៃបុរាណាចារ្យលោកបានពោលថាសម្ដីជាឯកលេខជាតូអញ្ចឹងសម្ដីនឹងសំខាន់ណាស់មានអ្នកតោងសាច់ម្នាក់គេបានចោទសួរទៅព្រះសម្មាសម្ពុទ្ធបរមគ្រូថាសិលធម៌នៃការឆាន់សាច់ហើយព្រះសម្មាសម្ពុទ្ធព្រះអង្គលោកឆ្លើយថាអ្វីដែលចូលទៅក្នុងមាត់នឹងវាមិនសំខាន់ជាងអ្វីដែលចេញខាងក្រៅមាត់ទេអញ្ចឹងវាចានឹងសំខាន់ណាស់សម្រាប់មនុស្សម្នាក់ម្នាក់ហើយព្រះសម្មាសម្ពុទ្ធលោកបានពោលថាបើចង់ឲ្យវាចាត្រូវលក្ខណៈនៅវគ្គជ័យអតុចរិត4យ៉ាងទី1នឹងមុសាវាទៈទី2បេសនាវាទៈទី3ថរុសវាទៈនិងទី4សំភៈបលាបតសំភៈបលាវាទៈមុសាវាទៈវាចាការនិយាយកុហកអ្នកដទៃកុហកអ្នកដទៃញាតិញោមដឹងហើយយើងកុហកគេអត់ចូលចិត្តយើងគេអត់ស្រឡាញ់យើងគេមិនចង់រាប់អានយើងដោយសារដឹងថាយើងជាអ្នកពោលពាក្យមិនទៀងត្រង់ជាអ្នកពោលពាក្យកុហកបោកប្រាស់អញ្ចឹងអ្នកចិត្តខាងក្តី
អ្នកនៅចិត្តប្រទេសក្តីអ្នកនៅចិត្តភូមិឃុំស្រុកនិគមគេអត់យកចិត្តគេអត់ស្រឡាញ់គេលែងទុកចិត្តទៅថ្ងៃក្រោយអញ្ចឹងទំនាក់ទំនងហ្នឹងថ្ងៃក្រោយអត់ល្អដូចកាលពីមុនទេកាលពីមុនអញ្ចឹងមនុស្សម្នាក់ហ្នឹងធ្លាប់តែស្មោះត្រង់ពលពាក្យពិតហើយដល់ពេលពុវិជាកុហកទៅគេដឹងក៏គេលែងចង់រាប់អានទៅអាហ្នឹងពលពាក្យកុហកហើយដល់ទី2បេសនាវាទៈពលពាក្យញុះញង់បំបែកបំបាក់អ្នកដតីគ្រួសារគេកំពុងមានសុភមង្គលមានសេចក្តីសុខប្រទេសគេកំពុងតែរីកចម្រើនកំពុងតែមានការអភិវឌ្ឍសង្គមគេកំពុងតែល្អប្រសើរអញ្ចឹងមានអ្នកដតីមកចាក់រុកមកញុះញង់ឲ្យបែកបាក់ក្នុងសង្គមគ្រួសារគេពុំមានសុភមង្គលនាំឲ្យមានអកុសលនៅក្នុងចិត្តកាលណាយើងអស់អាយុសង្ខារទៅទៅកើតនៅក្នុងឋានមិនសមរម្យទៅកើតនៅក្នុងកន្លែងដែលមិនល្អប្រសើរអញ្ចឹងលោកឲ្យវាចាក់នៅការញុះញង់នៅការតេះដៀលដៀមដាមអ្នកដតីដល់ទី3ធរុសវិតៈពាក្យជេរប្រតិចអ្នកដតីញាតញោមដឹងហើយយើងម្នាក់ម្នាក់ត្រូវការវាចាក់នៅពាក្យជេរប្រតិចពាក្យជេរប្រតិចនេះអត់ល្អទេចំពោះមនុស្សម្នាក់ម្នាក់កាលណាយើងជេរគេទៅនាំឲ្យគេវាយយើងអញ្ចឹងយើងចង់ខ្លាយខ្លួនជាអ្នកធ្វើអំពើល្អចង់ខ្លាយខ្លួនជាអ្នកសប្បុរសចង់ខ្លាយជាសិស្សល្អចង់ខ្លាយជាបង្គំល្អបុគ្គលល្អរស់នៅក្នុងសង្គមល្អតើតែខ្លួនឯងវាចាក់នៅការជេរប្រតិចអ្នកដតីហើយដល់ទី4សំភៈបលបាវាទៈវាចាក់ការពោលពាក្យរួយរាយអត់ប្រយោជន៍ពាក្យរួយរាយអត់ប្រយោជន៍នឹងយ៉ាងម៉េចកាលណាយើងចង់ឲ្យខ្លួនឯងថ្លៃថ្នូរចង់ឲ្យខ្លួនឯងគេគោរពគេស្ដាប់ពាក្យសម្ដីរបស់យើងតើតែខ្លួនឯងនឹងពោលពាក្យសម្ដីដែលមានខ្លឹមសារពោលពាក្យសម្ដីដែលល្អពោលពាក្យសម្ដីដែលពីរោះហើយចង់ប្រើពាក្យសម្ដីឲ្យបានល្អឲ្យមានប្រយោជន៍ព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងថាមាន5យើងចេះប្រើពាក្យសម្ដីឲ្យសមការគួរពេលណាយើងគួរប្រើនៅពាក្យសម្ដីពេលណាយើងមិនគួរប្រើនៅពាក្យសម្ដីព្រោះថាពាក្យសម្ដីវាសំខាន់ដែលអាត្មាបានសម្ដែងរួចមកហើយទី2ពោលពាក្យសម្ដីពិតពាក្យសម្ដីដែលមិនពិតចេញទៅតែម្ដងបើគេមិនដឹងគេគោរពគេខ្លាចតែបើគេដឹងថាយើងកុហកគេលែងគោរពលែងខ្លាចយើងលែងស្ដាប់យើងហើយដូចជាព្រះសម្មាសម្ពុទ្ធព្រះអង្គលោកពូលនៅវិជ្ជាពិតអស់រយៈ2554ឆ្នាំហើយពាក្យសម្ដីរបស់ព្រះអង្គនៅតែមានគេគោរពកោតស្ញែងសរសើរដូចជាយើងបានធ្វើបុណ្យមៀកកបោជានៅថ្ងៃនេះអញ្ចឹងដល់ទី3គឺពោលពាក្យផ្អែមល្ហែមពាក្យរបស់ព្រះសម្មាសម្ពុទ្ធមិនដែលកំហុសមិនដែលពោលពាក្យធំតូចដល់អ្នកដទៃទេតែនិយាយពាក្យផ្អែមដោយស្ដាប់បានហើយដល់ទី4គឺនិយាយពាក្យមានប្រយោជន៍ពាក្យណាដែលមានប្រយោជន៍ដែលយើងខំនិយាយខំសិក្សាខំស្ដាប់ទី5ត្រូវនិយាយពាក្យដែលមានចិត្តមេត្តាពាក្យដែលមានចិត្តមេត្តានេះយ៉ាងម៉េចយើងនិយាយទៅដោយមានចិត្តមេត្តាទៅលើគេមិនមែននិយាយនៅក្នុងន័យស្អប់គេក្នុងន័យនន្ទាចង់ឲ្យគេធ្វើអាក្រក់
ក្នុងន័យចង់ឲ្យគេធ្វើអំពើអាក្រក់ទេអញ្ចឹងពាក្យសម្ដីនឹងសំខាន់ណាស់ព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងថាមនុស្សទាំងឡាយគឺមាននៅពាក្យសម្ដី3ទី1ហ្នឹងកោថាភិន័យសម្ដីមិនល្អទេសម្ដីលាមកស្ដាប់ទៅមិនចង់ស្ដាប់ស្ដាប់ទៅគ្មានអត្ថន័យខ្លឹមសារអីចំពោះខ្លួនគ្មានអត្ថប្រយោជន៍ស្ដាប់ទៅគួរឲ្យគេស្អប់អាហ្នឹងពោលពាក្យអាហ្នឹងគេហៅថាកោថាភិន័យដល់ទី2បុផភិន័យបុផភិន័យគឺសម្ដីផ្កាសម្ដីនិយាយចេញទៅគួរក្អោបគឺចង់ស្ដាប់តែម្ដងដូចជាសម្ដីរបស់លោកម្ចាស់គ្រូអញ្ចឹងលោកនិយាយទៅញាតិញោមសោយយ៉ាងចេញថ្មីណាញោមប៉ុន្តែអាត្មានិយាយមួយថ្ងៃហើយអត់មានសោយមិនតិចអញ្ចឹងណាញោមពាក្យសម្ដីហ្នឹងគឺសំខាន់ណាស់ហ្នឹងគឺពោភៈភិន័យក៏ប៉ុន្តែញោមទាំងអស់ពីរោះទៅលើសម្ដីលោកប៉ុន្តែក៏អោបទៅលើសម្ដីលោកប៉ុន្តែមិនក៏អោបទៅលើក្លិនមាត់របស់លោកទេព្រោះថាមួយថ្ងៃហ្នឹងខានដោះថ្មិញមួយថ្ងៃហើយណាញោមអាត្មាអាចបានឃើញលោកដោះថ្មិញផងហ្នឹងអញ្ចឹងទី3ទី3ហ្នឹងមធុភិន័យសម្ដីទៅខ្មុំសម្ដីហ្នឹងនិយាយទៅចេញទៅផ្អែមល្ហែមដូចជាប្តីប្រពន្ធទើបការបានមួយអាទិត្យអញ្ចឹងណាញោមអូនបងទៅរស់ណាអាហ្នឹងគេហៅថាមធុភិន័យសម្ដីនិយាយចេញទៅមានសុភមង្គលនឹងសម្ដីនិយាយចេញទៅបង្កប់ទៅដោយន័យអប់រំនិងខ្លឹមសារមុននឹងនិយាយត្រូវរិះគិតពោលពាក្យពិតមានសេរីពោលពាក្យពិតមានសេរីល្អអាក្រក់មកពីសម្ដីផ្អែមល្ហែមអស់អីក៏ប្រងដែរសូមអនុមោទនាណាបធរកណាគឺទៅប៉ុណ្ណឹងកណាសូមលោកចាស់គ្រូអនុមោទនាដោយសូមមនុស្សរីករាយចា៎សាធុញាតិញោមព្រោះអត់ទេលោកទៅចាប់ផ្ដើមទេទេណាលោកមិនមែនទេក្រែច្រើនទេទៅចាប់ផ្ដើមទេប៉ុណ្ណឹងមិនដែរប៉ុណ្ណឹងដឹងតែព្រោះហើយណាហ្នឹងហើយលោកថាលោកចាស់គ្រូនិយាយទៅព្រោះគេសើចចេញថ្មីលោកនិយាយទៅអត់មានអ្នកចេញថ្មីសើចទៅញញដាក់លោកហ្នឹងហើយតើចឹងរីករាយណាស់លោកម្ចាស់សាមណេរកុលសុធាញាតិញោមដែលលោកបានបកស្រាយក្នុងសម្មាវាចាគឺអាថង្គិកមគ្គទី3បើកូនញាតិញោមអត់ដែរនិយាយមីក្រូចឹងឲ្យមិននិយាយបែបមិនបានផែលោកទេញាតិញោមណាជឿហ៎ជឿអត់ជឿអត់ជឿមិនព្រមស្រែកមកហ្នឹងហើយចឹងបើសិនយើងគិតមើលណាលោកតឹមតែសំដែងធរលោកតឹមតែចាប់ផ្ដើមសំដែងលោកអត់មានញ័រមានអីទេមើលហើយលោកនិយាយក្នុងវាចាវាចាមិនញុះញង់វាចាមិនរុយរាយវាចាមិនកុហកនិយាយផ្អែមមិនយល់មធុវាចាអីនោះអូនបងទៅថៃចឹងមិញណាញាតិញោមណានិយាយណាថ្ងៃអូនហើយបើញាតិញោមមានតាតាអីបងតាហើយតាតាតាអូនយាយនឹងប៉ែមទាំងអស់គ្នាហ្នឹងណានឹងតាមព្រះអង្គលោកបកស្រាយមិញណាប៉ែមអញ្ចឹងហ៎ដែរប៉ែមអញ្ចឹងហ៎ដែរដែរហ៎អញ្ចឹងលោកយាយធ្លាប់បងតាហ្នឹងហើយហើយបងតាធ្លាប់អូនយាយណាបើអញ្ចឹងឲ្យប៉ែមទាំងអស់គ្នាប៉ែមអត់មានទំនាស់ហ៎ញាតិញោមសម្ដីជាទ្រព្យប្រើរាប់មិនអស់តែបើប្រើទាស់នាំកើតហិង្សា
អាចហ៊ានប្រាថ្នាប្រហាធ្វើឃាតសម្ដីនឹងចឹងណាញាតិញោមសម្ដីជាទ្រពប្រើរាប់អត់អស់ញោមចង់ប្រើសម្ដីអត់អស់ហេបាទថ្មវិញណាព្រឹកទេល្ងាចទេថ្ងៃត្រង់ទេទេតាមទូរទស្សន៍ទេអត់អស់ហេញាតិញោមបើសម្ដីជាទ្រពប្រើប្រយោជន៍ញាតិញោមនឹងទ្រពនឹងមិនមែនសម្ដៅលើលុយកាក់អីទ្រពសធាឋានាំងទេឲ្យញាតិញោមមានសធាមិនចឹងត្រប់សទ្ធាអត់ញោមញាតិញោមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ពិធីបុណ្យមៀកកបោជានេះជាបន្តទៀតសូមអនុមោទនា